Ok, số đây là ngọc nia, spa cùng cả tập mà vẫn chưa môi nâng video part 2 đại dương to video môn này part 1 đại chỉ phần này beginning robot Autocad electrical system đại chỉ phần này muối đại dương strong trên piประ MEP system chắc thay này dương nâng bàn to cho môi nâng mê riêng dương phí phí hơi dương nâng pra pi đặc biệt này cả bàn to hơi nâng cho môi nâng comment thay ok nè ngọc nia bao AutoCAD máu mình thay pi 14 được có pi 18 thế dươngประกอบจะเคย template មួយដែលវា load មក intro ដែលដាក់ពាក្យថា work hub អញ្ចឹងយើងនឹងចុចទៅរកពាក្យកន្លែង block title គេដាក់ថា work ហើយបន្ទាប់មកយើងនឹងឃើញពាក្យថា open យើងចុចទៅលើ open បន្ទាប់មកយើង browse ទៅកាន់ desktop ហើយយើង scroll down រកពាក្យថា lesson 1 ដែលខ្ញុំបាន share តាពីម្សិលមិញមក open វាពីរដងបន្ទាប់មកវានឹងចូលទៅកាន់ template ដែលជាប្រភេទ model នេះវាមាន layout វាមាន layout 1 layout 2វាមាន layout 3 layout 4សិក្សាទៅលើការបង្កើត layout របស់យើងណាអូខេអញ្ចឹងប្លង់ដែលយើងគូគឺក្នុង module ដែលជាប្លង់ដែលគេបញ្ជាក់ថា top 2D wireframe ហើយនៅកន្លែងដែលយើងត្រូវដូរ change នោះគឺនៅកន្លែង AutoCAD Classic ដែលវាមានឈ្មោះថា workspace control អញ្ចឹងយើងចុចលើ workspace control ហើយតបមកយើងយកពាក្យថា drafting ឬក៏ annotation ឬក៏ auto classic ណាចំពោះខ្ញុំគឺខ្ញុំគូនៅក្នុង drafting automation អូខេ automation បន្ទាប់មកវាមានផាត់ជាច្រើនដែលចេញមកសូមបញ្ជាក់ថាកន្លែងនេះគឺយើងអាចមើលដូរ module ទៅនេះបានច្រើនតើណាបាទ working space បាទ model អូខេយើងដូរមកហើយបន្តមកយើងនឹងធ្វើការបន្តជាមួយនឹង comment setup បន្តទៀតដែលគេថា comment setting ឬក៏ comment parameter setting ឬក៏ workspace setting អញ្ចឹងណាអញ្ចឹងកាលពី part មុនខ្ញុំបានប្រើ comment OP ដើម្បីចុចទៅ setting ទៅលើ option របស់ AutoCAD អញ្ចឹង comment ថ្ងៃនេះខ្ញុំនឹងប្រើ comment ថ្មីដែលមានឈ្មោះថា comment នេះបងប្អូនគឺ comment unit unit comment នេះយើងប្រើសម្រាប់ set up ទៅលើ length angle insertion scale and lighting ជាធម្មតាគឺខ្ញុំប្រើកន្លែង type របស់ length ហើយខ្ញុំ select យកពាក្យថា decimal ហើយតោះមកខ្ញុំយកពាក្យថា 0.0 ហើយចំពោះ decimal degree គឺខ្ញុំប៉ះទេ precision គឺខ្ញុំយក 0.0 ហើយចំពោះកន្លែងដែលសំខាន់គឺ insertion scale គឺយើង select យក millimeter ដោយសារតែຂະຫນາດយើង milli m2 ដងបើអ្នកទាំងអស់គ្នាយកຂະຫນາດម៉ែត្រគឺយើងយក meter មកតែខ្ញុំយក millimeter ដោយសារខ្ញុំគូមកទឹកវាស្មើ100 mm ដោយសារចំណុចហ្នឹងគឺយើងត្រូវ focus ឲ្យមែនតើទៅលើការ drawing ជាមួយក្នុងប្រព័ន្ធ electrical system ហើយបន្តមកអ្នកទាំងអស់គ្នាចុចទៅលើយកពាក្យថា OK យើង make sure ទៅលើ comment មួយនោះឲ្យច្បាស់ជាមួយនឹង comment option comment unit setup ហើយនឹង comment មួយទៀតគឺជា comment អីពុកម៉ែបងប្អូនគឺជា comment បំបត្តិ x e និង x និង y យើងប្រើ comment ដែលមានឈ្មោះថា UCSION គឺជា comment UCCon ខ្ញុំអានបើអានដែរ UCCon ខ្ញុំអាន UCCon ទេព្រោះជា comment បំបត្តិ y និង y x និង y ហ្នឹងហើយអូខេអញ្ចឹងយើងចុច space ដើម្បី select ចូលទៅកាន់ option ទៀតបន្ទាប់មកយើងយកពាក្យថា off វាយ comment off space អញ្ចឹង y និង x គឺត្រូវបានបាត់ហើយដោយសារតែយើងហាច់ចោលអូខេហ្នឹងហើយនៅក្នុងគ្នា comment ហ្នឹងយើងធ្វើការប្រើអូខេអញ្ចឹងយើងនឹងចូល comment RE ដែលគេហៅថា comment region ហើយយើង space ដើម្បី scroll up scroll in នេះអ្នកនរគ្នាឃើញទេអញ្ចឹងយើងវាយ comment RE យើង space ទៀតមកវាដកឲ្យយើងអូខេអ្នកនរគ្នាឃើញគេហៅ region ហ្នឹងបានពាក្យ regeneration model អូខេអ្នកនរគ្នាឃើញវាកាន់តែ zoom out ស្រួលទេអូខេអញ្ចឹងការ zoom out របស់យើងទៅទីប្លង់គឺងាយស្រួលអ្នកនរគ្នា comment RE regeneration model អូខេអញ្ចឹងថ្ងៃនេះគឺយើងរៀនបាន comment ច្រើនមែនទែនជាមួយនឹង comment អីគេខ្លះពុកម៉ែបងប្អូនខ្ញុំនឹងដាក់ទី1គឺ comment OP ទី2គឺ comment unit ទី3គឺ comment អីគេ RE អូខេ
ចំណាំបាត់ហើយអូខេនេះ take edit យក take ខ្ញុំបាយថា1000 subject វាធំភាសាជាងទូចនេះ comment ដែលយើងមករៀនថ្ងៃហ្នឹងគឺជា comment option comment unit setup ជាមួយនឹង regeneration model អូខេហើយអ្វីដែលកាន់តែពិសេសគឺយើងបានរៀនអំពី workspace ដែលមាន model ដែលមាន layout 1 layout 2 និង layout 3 ដែលយើងអាច add layout ផ្សេងទៀតបាននៅក្នុងវីដេអូមួយហ្នឹងអូខេហើយអ្វីដែលសំខាន់នោះគឺយើងបានរៀនអំពីអីគេទៅអ្នកទាំងអស់គ្នាគឺនេះដែលនៅក្បាលនេះខ្ញុំបានបញ្ចូលច្បាស់ហើយច្បាស់ទៀតគឺកន្លែងនេះគឺគេហៅអីគេគឺ workspace setting កន្លែងហ្នឹងឲ្យយើងធ្វើឲ្យជ្រើសរើសក្នុងការប្រើប្រាស់អូខេអរគុណអ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូថ្មី part 3 នៅថ្ងៃស្អែកអរគុណបាយបាយ